គណៈកម្មាធិការសាខាគណៈបកយុវជនសេដ្ឋកិច្ចរាជធានីភ្នំពេញនៃគណៈបកប្រជាជនកម្ពុជានៅថ្ងៃសៅរ៍ទី18ខែមីនាឆ្នាំ2017បានលើកឡើងនូវសមិទ្ធផលការងារសំខាន់ៗចំនួន3ជាអតិភិបក្នុងឆ្នាំ2016ដែលផ្ដោតសំខាន់លើវិស័យសុខាភិបាលទេសចរនិងអប់រំថ្លែងនៅក្នុងពិធីបូកសរុបការងារឆ្នាំ2016និងលើកទិសដៅការងារឆ្នាំ2017លោកលីសុភាពប្រធានគណៈកម្មាធិការសាខាគណៈបកយុវជនសេដ្ឋកិច្ចរាជធានីភ្នំពេញបានដឹងថាវិស័យទាំង3ដែលសាខារបស់លោកសម្រេចបានរួមចំណែកក្នុងការអភិវឌ្ឍធនធានមនុស្សក៏ដូចជាបានជួយកាត់បន្ថយការលំបាករបស់ពលរដ្ឋក្រីក្រវិស័យសុខាភិបាលដែលបានផ្ដល់ការគាំទ្រផ្នែកបច្ចេកទេសពីមន្ទីរសុខាភិបាលរាជធានីភ្នំពេញបានបើកវគ្គបណ្ដុះបណ្ដាលអ្នកលក់ឱសថតាមឱសថស្ថានចំនួន3វគ្គដោយក្នុងឆ្នាំ2015មួយវគ្គនិងឆ្នាំ2016 2វគ្គក្នុងគោលបំណងផ្ដោតលើអ្នកលក់ឱសថទាំងអស់នៅទូទាំងរាជធានីភ្នំពេញពិសេសអ្នកលក់និងផ្សំថ្នាំដោយគ្មានវិជ្ជាជីវៈពោលគឺឈប់ធ្វើតាមទម្លាប់ចាស់ដែលផ្សំថ្នាំតគ្នាឲ្យទទួលបានវិជ្ជាជីវៈច្បាស់លាស់ហើយផ្សំថ្នាំច្រើនមុខឲ្យអ្នកជំងឺដោយមិនចំស្ថានភាពនិងប្រភេទជំងឺវិស័យទេសចរគណៈកម្មាធិការសាខាគណៈបកយុវជនសេដ្ឋកិច្ចរាជធានីភ្នំពេញនិងសាលាទេសចរបដិសន្តារកិច្ចកម្ពុជាសហការជាមួយក្រសួងទេសចរធ្វើការបណ្ដុះបណ្ដាលដូចជាជំនាញម៉ាស្សាជំនាញសេវាកម្មតាមសន្តាគារមូលដ្ឋានអាជីវកម្មទេសចរអ្នករត់តុកាជប់លៀងពិធីបុណ្យផ្សេងៗនិងសេវាកម្មដឹកជញ្ជូនជាដើមសិស្សនិស្សិតដែលទទួលបានការបណ្ដុះបណ្ដាលនេះនឹងទទួលបានការទទួលស្គាល់ពីថ្នាក់ជាតិនិងថ្នាក់អាស៊ានព្រមទាំងមានលទ្ធភាពបម្រើការងារនៅក្នុងប្រទេសជាសមាជិកអាស៊ានស្របតាមស្មារតីនៃសមាហរណកម្មសេដ្ឋកិច្ចអាស៊ាននិងកិច្ចព្រមព្រៀងទទួលស្គាល់គ្នាទៅវិញទៅមកនៅជំនាញទេសចរអាស៊ាននៅក្នុងវិស័យអប់រំគណៈកម្មាធិការសាខាគណៈបកយុវជនសេដ្ឋកិច្ចរាជធានីភ្នំពេញបានជួបជាមួយសិស្សានុសិស្សបញ្ចប់មធ្យមសិក្សាទុតិយភូមិដើម្បីផ្សព្វផ្សាយការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈនិងផ្ដល់អាហារូបករណ៍ 50% ទៅ 100% ដល់សិស្សានុសិស្សក្រោយបញ្ចប់ការសិក្សាកម្រិតទុតិយភូមិនៅតាមវិទ្យាល័យនានាផងដែរថ្លែងនៅក្នុងពិធីគម្រប់2ឆ្នាំនេះលោកលីសុភាពដែលជាប្រធានគណៈកម្មាធិការសាខាគណៈបកយុវជនសេដ្ឋកិច្ចរាជធានីភ្នំពេញបានលើកឡើងថាប្រទេសមួយមិនអាចមានការអភិវឌ្ឍបានដោយគ្មានហិរញ្ញវត្ថុបានទេការអភិវឌ្ឍប្រទេសទី1ត្រូវមានមនុស្សទី2ត្រូវមានថវិកាទី3ត្រូវមានចំណេះដឹងទី4ត្រូវមានបទពិសោធន៍ទី5ត្រូវដើរទៅលើគោលនយោបាយបកណាមួយពិតប្រាកដដោយពាក្យមួយគេថាយើងមិនគិតពីនយោបាយតែនយោបាយគិតពីយើងពិធីនេះក៏ត្រូវបានធ្វើឡើងដើម្បីអបអរសាទរគម្រប់ខួប2ឆ្នាំនិងបើកវគ្គវិទ្យាសាស្ត្រនយោបាយនិងសេដ្ឋកិច្ចដោយមានការចូលរួមពីសំណាក់លោកង៉ែតចន្ទវីសមាជិកអចិន្ត្រៃយ៍គណៈកម្មាធិការបរិធាននីនៅភ្នំពេញនិងជាប្រធានមន្ទីរគណៈបរិធាននីភ្នំពេញផងដែរ